តារាជានិស្សិតម្នាក់ដែលរស់នៅបន្ទប់ជួលតូចមួយនៅភ្នំពេញរៀងរាល់យប់គេតែងអង្គុយធ្វើការយប់យូរព្រោះត្រូវការលុយជួយគ្រួសារយប់មួយនៅម៉ោង 3:00 ព្រឹកទូរស័ព្ទរបស់គេចាប់ផ្ដើមរោទមានសារមួយផ្ញើមកពីលេខមិនស្គាល់សារនោះសរសេរថាកុំបិទភ្លើងខ្ញុំនៅក្រោយអ្នកតារាសើចស្រាលគិតថាមិត្តភក្តិលេងសើចប៉ុន្តែភ្លើងក្នុងបន្ទប់ចាប់ផ្ដើមភ្លឹបភ្លែតដោយខ្លួនឯងខ្យល់ត្រជាក់បក់ចូលទោះបីបង្អួចបិទជិតក៏ដោយទូរស័ព្ទរោទម្ដងទៀតគឺសូមជួយខ្ញុំផងបេះដូងគេចាប់ផ្ដើមលោតលឿនគេបង្វិលខ្លួនមើលក្រោយតែគ្មាននរណាម្នាក់តារាចុចមើល profile របស់លេខនោះរូបភាព profile គឺជាក្មេងស្រីម្នាក់ភ្លាមគេចាំបានថាមុននេះ1ឆ្នាំមានក្មេងស្រីម្នាក់បានស្លាប់ក្នុងបន្ទប់នេះដោយគ្មាននរណាជួយទាន់សារថ្មីមកដល់គឺអ្នកជាមនុស្សដំបូងដែលឆ្លើយខ្ញុំភ្លើងរលត់ទាំងស្រុងព្រឹកថ្ងៃបន្ទាប់ម្ចាស់ផ្ទះឡើងមកគោះទ្វារប៉ុន្តែគ្មានអ្នកឆ្លើយទ្វារត្រូវបានបើកក្នុងបន្ទប់មានតែទូរស័ព្ទមួយនៅលើតូតលើអេក្រង់បង្ហាញសារថ្មីឥឡូវខ្ញុំមិនឯកោទៀតទេ